មកដឹងពីវឌ្ឍនភាពការងាររៀបចំសាងសង់គម្រោងផ្លូវលបឿនលឿនភ្នំពេញសៀមរាបប៉ោយប៉ែតថាដំណើរការដល់ណាហើយសូមគោរពជម្រាបសួរពុកម៉ែបងប្អូននេះគឺជាដំណឹងបន្ថែមទៀតតកតងនឹងផ្លូវលបឿនលឿនភ្នំពេញសៀមរាបនិងបន្តទៅកាន់ក្រុងប៉ោយប៉ែតដោយគម្រោងនេះត្រូវបានសិក្សាដោយក្រុមហ៊ុន CRBC ដោយប្រជាជនពីរាជធានីភ្នំពេញនិយាយដែលឡែកនិងនិយាយជារួមប្រជាពលរដ្ឋពីគ្រប់ទិសទី
ngay srua khnong ka tveu damnao te leing angkor wat ko do chea prasat phsaeng tiet dae nih ko chea prapop chomnol chiet do sambam dae prachea prot kampuchea ai leu niyom phleu lmeu luen tbat luen mon steah chap dol chieng phleu thomada kat banthoy kru thnak chara cho jeung aich meu khoeng phleu lmeu luen phnom peing krong basenno bong bon prachea prot jeung phiek chran leu lop ban prae prah phleu meu khsae nih dambei te leing khet mot samot mot kut robos kampuchea anchang ba mien phleu lmeu luen te dol khet sim riep ba kamnit khnyom keu mon khvah te neak prae prah phleu meu khsae nih doy khnie doy meu khoeng pi sara samkhan nih hai teub riek rathaphibal kampuchea nitika ti 7 ban samrat bangkat kana kamakam antara kasuong dambei chomruing damnaer ka anuvat kumrong hetha rachana sampon phleu lbeu luen to pchop pi rethani phnom penh sim riep poipet nih ba yong tam sikdai samrat leik 175 so so ro choh thngai ti 17 khai vichaka chnam 2023 kanlong teu doy choh hatalekha ptoal doy samdat maha bavor thapdei hun manet niyorat mantrei nei perichienachak kampuchea doy krom ka ngie pises nih mien samasapheap chumnuon roman chea 40 roop dae mien prathean 1 roop ning anupathean achantrai 1 roop dae mien samasapheap doy khang kraom ti 1 ឯកឧត្តម upanayorat mantrei son chanthol anupathean ti 1 krom praksa aphivat kampuchea chea prathean ning ti 2 ឯកឧត្តម peing ponia rat mantrei krasuong satharanaka ning dakanchun chea anupathean achantrai prom teang mien samachit roman chea 40 roop tiet sot tae chea thnak daknom krasuong anyatho ning kana aphibal rethani khaet krong dae chea anyatho dan dai dae kamrong phleu lbeu leun muoy nih chlong kaet banthaem pi nih krom kangie nih mien phierakach doy khang kraom 1 pinit ning pdal yobal ampi nitivithi krob khan katayot ning ruphiep nei ka vinniyog leu kamrong hetha rachana sampon phleu lbeu leun to pchop pi rethani phnom penh te kan khaet sim riep ning poipet 2 chomroing kamrong hetha rachana sampon phleu lbeu leun khang leu oy ban samrat chea sathapo dambei ruom chomnaek pon leun ka aphivot chrok robieng rethani phnom penh khaet sim riep ning poipet 3 ធ្វើ របាយការណ៍ ស្តី ពី លទ្ធផល ការ ងារ ជូន ប្រមុខ រាជ រដ្ឋាភិបាល កម្ពុជា តាម រយៈ ទី ស្តី ការ គណៈ រដ្ឋ មន្ត្រី សូម បញ្ជាក់ ដែរ ថា យោង តាម ការ ចុះ ផ្សាយ របស់ សារ ព័ត៌មាន ក្នុង ស្រុក មួយ ចំនួន បាន បង្ហាញ ថា ប្រតិបត្តិ ក វិស័យ ទេសចរ នៅ ខេត្ត សៀម រាប បាន រំពឹង ខ្ពស់ ថា ផ្លូវ លបឿន លឿន ភ្នំ ពេញ សៀម រាប ប៉ោយប៉ែត នឹង ផ្ដល់ នៅ ផ្លែ ផ្កា ល្អ ដល់ កម្ពុជា ជា ពិសេស ជំរុញ ដល់ វិស័យ ទេសចរ ដល់ ខេត្ត សៀម រាប កាន់ តែ មាន ភាព រស់ រវើក គ្រប់ រដូវ កាល នេះ បើ យោង តាម ប្រធាន សមាគម ក្លឹប ទេសចរ ខេត្ត សៀម រាប បាន បញ្ចេញ យោបល់ ពី គម្រោង ផ្លូវ លបឿន លឿន ទី 3 របស់ កម្ពុជា ខាង លើ ដែល លោក ថានេះ ជា ដំណឹង ដ៏ ល្អ មួយ ជា ពិសេស អ្នក ខេត្ត សៀម រាប ព្រោះ ថា ផ្លូវ នេះ នឹង ជំរុញ អ្នក ទេសចរ ក្នុង ស្រុក មក លេង ខេត្ត សៀម រាប បាន ច្រើន ដោយ ពួក គាត់ បាន ចំណាយ ពេល ធ្វើ ដំណើរ ក្នុង រយៈ ពេល ខ្លី តែ អាច ស្នាក់ នៅ និង ដើរ លេង កម្សាន្ត បាន យូរ ប្រធាន សមាគម ក្លឹប ទេសចរ ខេត្ត សៀម រាប រូប នេះ បាន បន្ត ទៀត ថា ជាមួយ គ្នា នេះ ដែរ ផ្លូវ លបឿន លឿន នេះ ក៏ នឹង ក៏ ជា ការ ជំរុញ សកម្មភាព ទេសចរ តាម ផ្លូវ គោក ពី ច្រក ទ្វារ អន្តរ ជាតិ ប៉ោយប៉ែត រវាង កម្ពុជា និង ថៃ មាន តម្លា ភាព និង មាន សកម្មភាព គ្រប់ ពេល វេលា ផង ដែរ លើស ពី នេះ ទៅ ទៀត ផ្លូវ លបឿន លឿន ក៏ ជួយ កាត់ បន្ថយ នៅ គ្រោះ ថ្នាក់ ចរាចរណ៍ ជា យថា ហេតុ បាន មួយ ចំណែក សូម ជម្រាប ជូន ដែរ ថា គម្រោង ផ្លូវ លបឿន លឿន ចំនួន 9 ខ្សែ នឹង ត្រូវ សាង សង់ នៅ ក្នុង ប្រទេស កម្ពុជា គិត ត្រឹម ឆ្នាំ 2033 ខាង មុខ នេះ បើ យោង តាម ផែន ការ មេ គ្រប់ ជ្រុង ជ្រោយ ស្ដី ពី ប្រព័ន្ធ ដឹក ជញ្ជូន អន្តរ មជ្ឈបាយ និង ភស្តុភារកម្ម កម្ពុជា 2023-2033 ដែល បាន កំណត់ ថា ក្នុង រយៈ ពេល ខ្លី 2023-2027 យើង នឹង ត្រូវ សាង សង់ ផ្លូវ លបឿន លឿន ចំនួន 4 ខ្សែ ដែល ត្រូវ ការ ទុន វិនិយោគ ប្រមាណ ជា 4.18 លាន ដុល្លារ សហរដ្ឋ អាមេរិក និង ក្នុង រយៈ ពេល វែង 2028 ដល់ ឆ្នាំ 2033 នឹង ត្រូវ សាង សង់ ផ្លូវ លបឿន លឿន ចំនួន 5 ខ្សែ បន្ថែម ទៀត ដែល ត្រូវ ការ ទុន វិនិយោគ ប្រមាណ ជា 2.98 លានដុល្លារសហរដ្ឋអាមេរិកបើយោងតាមការលើកឡើងរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុនចន្ទុលអនុប្រធានទី1ក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាគម្រោងហេដ្ឋារចនាសម្ព័ន្ធជាអតិភិបក្នុងរយៈពេល10ឆ្នាំនឹងរួមចំណែកជួយអភិវឌ្ឍវិស័យដឹកជញ្ជូននិងឡូជីស្ទីកនៅកម្ពុជាឲ្យកាន់តែល្អប្រសើរលើកកម្ពស់ការប្រកួតប្រជែងជាមួយប្រទេសជិតខាងទាក់ទាញអ្នកវិនិយោគបង្កើតការងារជូនប្រជាពលរដ្ឋឯកឧត្តមបន្តទៀតថាទុនវិនិយោគខាងលើនឹងមិនប្រើប្រាស់ថវិការដ្ឋនោះទេគឺជាថាវិការក្រុមហ៊ុនឯកជននិងដៃគូអភិវឌ្ឍក្នុងទម្រង់ BOT និងគម្រោងភាពជាដៃគូរវាងរដ្ឋនិងឯកជនដែលហៅកាត់ថា PPP ជាដើមក្រមផែនការមេគ្រប់ជុំជ្រោយស្ដីពីប្រព័ន្ធដឹកជញ្ជូនអន្តរមជ្ឈបាយនិងផលស្ពាកម្មកម្ពុជា2023ដល់2033រដ្ឋាភិបាលកម្ពុជាមានគោលដៅសាងសង់ផ្លូវថ្នល់ស្ពានកំពង់ផែផ្លូវលបឿនលឿនផ្លូវរថភ្លើងអាកាសយានដ្ឋាននិងមជ្ឈមណ្ឌលផលស្ពាកម្មនៅតាមតំបន់គោលដៅជាអតិភិបនិងសក្តានុពលគ្រប់រាជធានីខេត្តទូទាំងប្រទេសសូមអរគុណ